យើងសិក្សាអក្សរសាស្ត្រខ្មែរទូទៅបន្តទៀតហើយនៅត្រង់ចំណុចទី3នេះយើងសិក្សាទៅលើវិធីកំឡាយនាមអក្សរដោយត្រូវសរសេរជាតួអក្សរហោចឹងការកំឡាយមូលកិរិយាឬក៏គុណនាមដោយប្រើតួអក្សរហោនេះគឺសម្រាប់អន្តរបទឬក៏ផ្នត់ចែកនឹងដែលមានផ្នត់ហើយនឹងតម្រង់របៀបនេះលោកថាបើមូលកិរិយាឬគុណនាមផ្ដើមដោយអក្សរធនិត10តួគឺកហកហោចហចហោដហដហោតហតហោបហបហោនេះកាលណាធ្វើទៅជានាមអក្សរគឺត្រូវប្រើជាតួអក្សរហោតែត្រូវប្រកាសថាស្ថិតនៅក្នុងផ្នត់ហើយនឹងតម្រង់របៀបនេះហើយពាក្យថាធនិតនេះគឺជាផ្ចាញ់ជនៈដែលមានសំឡេងតឹងកើតឡើងពីការផ្សំនឹងផ្ចាញ់ជនៈខាងដើមហើយផ្ចាញ់ជនៈខាងដើមនឹងឧទាហរណ៍ថាបើវាខខាងដើមវាគឺវាកនហើយបើវាកហខាងដើមវាគឺវាកគឺយកផ្ចាញ់ជនៈខាងដើមនឹងមកផ្សំជាមួយនឹងតួអក្សរហនេះអញ្ចឹងសម្រាប់តួអក្សរកហនេះគឺកើតចេញពីអក្សរកបូកនឹងអក្សរហអក្សរឆចេញពីអក្សរចបូកនឹងអក្សរហអក្សរពហចេញពីពបូកនឹងហអញ្ចឹងចំពោះផ្ចាញ់ជនៈនៅបៃខាងនេះគឺជាផ្ចាញ់ជនៈស្ថិតនៅក្នុងលំដាប់ទី2ក្នុងជួរទាំង5មានន័យថាបើយើងរាប់កខចចហដតហតតហបបហអញ្ចឹងអក្សរទាំងអំបាលនេះគឺវាស្ថិតនៅក្នុងលំដាប់ទី2ហើយអបចញ្ញនៈធនិតលំដាប់ទី2នេះគឺកើតចេញពីអាទី1នឹងមកបូកជាមួយនឹងអក្សរហឯចំណែកបចញ្ញនៈខាងនេះគឺជាបចញ្ញនៈលំដាប់ទី4ក្នុងជួរទាំង5បើយើងរាប់កោកហោចោចហោដោដហោតតហោបបហោចាអបចញ្ញនៈលំដាប់ទី4នឹងគឺវាកើតពីអបចញ្ញនៈលំដាប់ទី3បូកជាមួយនឹងអក្សរហប្រហែលហើយបានជាគេហៅថាផ្ចាញ់ជនៈធនិតដោយសារវាមានសំឡេងនឹងតាំងនេះនិយាយអំពីកំណើតរបស់ផ្ចាញ់ជនៈធនិតទាំង10តួនោះហើយប្រការមួយទៀតតកតងទៅនឹងផ្នត់វិញម្ដងចំពោះផ្នត់យើងឃើញថាហេតុអីបានជាញែកចេញមកជាអសហហើយស្រាប់តែវាអត់មានដាក់នៅក្នុងផ្នត់នឹងថាហបែបនឹងនៅក្នុងផ្នត់កន្លែងនេះវាមានថែមអសហកាលពីវិធីកម្លាយនាមអក្សរមុនមុនបើផ្លាស់ជាណយើងដាក់ណផ្លាស់ជាណវាមានណហើយចំពោះតម្រងវិញគេថែមផ្ចាញ់ជាអ្នកមួយទៀតមានអសពនឹង2តែមកដល់អសហនេះអត់ឃើញមានទេអញ្ចឹងកន្លែងផ្នត់ក៏គេដកចេញហើយកន្លែងតម្រងនឹងក៏គេដកចេញដែរមូលហេតុគឺនៅក្នុងវេយ្យាករណ៍ខ្មែររបស់លោកឈុនលីសនឹងគាត់ប្រាប់ថាអសហនេះគឺមានតម្លៃស្មើនឹង0វាអត់មានតម្លៃអីទេកាលណានាមអក្សរឬក៏ករណនាមដែលកើតពីអសទាំង10តួនេះនៅពេលដែលញែកទៅចេញតួអសហគេចាត់ទុកថាតួអសហនេះគឺតួអសដែលស្មើនឹង0ដូច្នេះហើយបានជានៅក្នុងតម្រងគេមិនបានដាក់វាចូលមកទេពីព្រោះតម្លាយវាគឺចាត់ទុកថា0ទៅហើយឥឡូវយើងនិយាយអំពីវិធីកំឡាយវិញម្ដង
ចំពោះវិធីកម្លាយនេះគឺខ្ញុំសូមនិយាយជាទូទៅថានៅពេលណាដែលយើងប្រកាសទៅលើមូលកិរិយាឬក៏គុណនាមដើមណាមួយច្បាស់លាស់ថាគឺវាប្រកបដោយតួអក្សរធនិតនៅពេលដែលយើងកម្លាយវាមកជានាមក្រិតគឺយើងគ្រាន់តែដឹងប្រភពរបស់តួធនិតនោះឲ្យដឹងថាតើតួធនិតនោះវាជាផ្ចាញ់ចំណែកអីហើយកំណើតរបស់វាកើតពីណាឧទាហរណ៍ថាសខអញ្ចឹងចាសខយើងដឹងថាវាកើតចេញពីកបូកនឹងហអញ្ចឹងយើងដឹងថាវាកើតចេញពីអញ្ចឹងនៅពេលណាដែលមូលកិរិយាឬក៏គុណនាមប្រកបដោយតួអក្សរខនេះចង់កម្លាយមកជានាមក្រិតយើងគ្រាន់តែសរសេរកហើយនឹងហនេះជាការស្រាច់អ្វីដែលយើងត្រូវថែមគឺយើងថែមតែស្រៈអំពីលើនឹងទេហើយចំពោះស្រៈហើយនឹងផ្ចាញ់ចំណែកបកផ្សេងផ្សេងទៀតនោះគឺវារក្សាទុកដដែលបើស្រៈដែលប្រកបនៅវាស្អាក៏វាស្អាទៅហើយតួបកវាអសតក៏វាតទៅអញ្ចឹងតោងតើយើងដឹងប្រភពបែបហ្នឹងឧទាហរណ៍ថាអសតហោអសតហោវាចេញពីអសតូបូកនឹងអសហហើយនៅពេលណាយើងជួបកិរិយាក្រិតឬក៏គុណនាមណាមួយដែលចង់កម្លាយវាទៅជានាមក្រិតយើងគ្រាន់តែពុះអសហ្នឹងឲ្យចេញមកជាប្រភពដើមគឺតូហើយនឹងហនេះបន្ទាប់មកយើងដាក់សអំពីលើហើយស្រាក់ផ្សំវាស្រាក់អីក៏ស្រាក់ទៅអ្វីដែលយើងហែកយើងហែកតែតួអសដើមវាទេរឿងស្រាក់តួប្រកបរក្សាទុកនៅដដែលចាញ់ជាអ្នកផ្សេងផ្សេងទៀតក៏ដូចឆ្នោដែរដូច្នេះយើងបែរមកមើលឧទាហរណ៍ឧទាហរណ៍ពាក្យថាខាតចេញមកជាកំហាតអញ្ចឹងអសខនេះដើមកំណើតចេញពីកបូកនឹងហអញ្ចឹងគេហែកមកជាកហើយនឹងហមកថែមស្រអំទៅឯស្រអាហើយនឹងតួប្រកបគឺស្រអាហើយនឹងតនេះគេរក្សាទុកដដែលឆេះចេញមកជាចំហេះអញ្ចឹងអសឆវាចេញពីចបូកនឹងហអញ្ចឹងនៅពេលដែលគេសរសេរគឺគេហែកឲ្យចេញមកជាប្រភពដើមវាបន្ទាប់មកគេថែមសអំហើយស្រៈរសាទុកដដែលថែចេញមកជាតំហែអញ្ចឹងអសថកើតពីអសតបូកនឹងហបហតចេញមកជាបំហតអញ្ចឹងអសផចេញមកពីអសបបូកនឹងហគេហែកឲ្យចេញជាប្រភពដើមហើយគេដាក់សអំជាការស្រាច់រហូតមកដល់ពាក្យថាភពនេះចេញមកជាពំហប់អញ្ចឹងអសពហនេះចេញកើតមកពីអសពបូកនឹងអសហហើយគេក្រណហែកឲ្យចេញប្រភពដើមវាបន្ទាប់មកគេដាក់ស្រអំគឺជាការស្រាច់ម្យ៉ាងទៀតនៅពេលដែលយើងស្គាល់នាមក្រិតណាមួយហើយដែលវាคลายមកហើយអញ្ចឹងយើងចង់រកប្រភពដើមរបស់វាដោយនៅក្នុងទីនេះពាក្យថាគុំហើយអញ្ចឹងយើងចង់រកប្រភពដើមវាគឺយើងគ្រាន់តែគូសស្រអំនេះចោលបន្ទាប់មកយើងបូកអសនេះបញ្ចូលគ្នាអញ្ចឹងកោបូកនឹងហគឺវាចេញមកជាអសកហនេះឧទាហរណ៍ពាក្យថាជំហានយើងចង់រកប្រភពដើមរបស់វាអញ្ចឹងយើងគ្រាន់តែគូសស្រអំនេះកវាត់ចោលហើយបន្ទាប់មកយើងយកអសចូលនេះបូកនឹងអសហអញ្ចឹងបូកវាមកវាបានជាអសចហនេះពាក្យថាបំហត់យើងចង់រកប្រភពដើមវាយើងគ្រាន់តែគុះស្រអំនឹងចោលបន្ទាប់មកយើងបូកអសដែលនៅខាងដើមនឹងហើយនឹងបន្ទាប់
ចូលគ្នាទៅនឹងឃើញប្រភពដើមដែលវាคล้ายមកតែត្រូវប្រកាសថានាមនោះគឺគេផ្លាស់មកជាអសហអញ្ចឹងកន្លែងកំណត់ចំណាំថាតួអសហនេះវាតែងប្រែប្រួលសំឡេងទៅតាមតួអសខាងដើមអញ្ចឹងប្រសិនបើតួអសខាងដើមនឹងវាអសពួកអដូចអសកអសចអសតអសបនេះវាពួកអដូច្នេះសំឡេងអសហនឹងក៏អានទៅចេញពួកអដែរដោយឡែកប្រសិនបើអសខាងដើមវាពួកអដូចអសកដូចអសចោអសតោអសពនេះវាពួកអអញ្ចឹងសំឡេងហហ្នឹងក៏ប្រែប្រួលទៅជាពួកអដែរនេះជាឧទាហរណ៍ទៅតាមតម្រងអសទាំងនោះហើយខ្ញុំនឹងបន្ថែមឧទាហរណ៍ខ្លះៗទៀតដើម្បីសម្រួលដល់ការយល់បន្ថែមអញ្ចឹងឧទាហរណ៍ពាក្យថាខាត់យើងចង់កម្លាយដោយប្រើតួអសហអញ្ចឹងចេញមកជាកំហាប់ពីព្រោះអសខនេះដើមកំណើតគឺវាកើតចេញពីអសកហើយនឹងអសហដូច្នេះនៅពេលដែលយើងកំឡាយនៅត្រង់នេះយើងគ្រាន់តែពន្លាតផ្ចាញ់ចនៈនឹងទេពន្លាតឲ្យចេញប្រភពដើមវាមកបន្ទាប់មកបំពាក់ស្រៈអមនេះពីលើឯចំណែកស្រៈហើយនឹងតួប្រកបនេះវារក្សាទុកដដែលពាក្យថាថើបចេញមកជាតំហើបអញ្ចឹងអសថនេះប្រភពដើមរបស់វាគឺចេញពីតហើយនឹងហដូច្នេះយើងគ្រាន់តែពន្លាតវាឲ្យចេញប្រភពដើមមករួចហើយបំពាក់ស្រៈអមពីលើពាក្យថាឈោចេញមកជាជំហរអញ្ចឹងប្រភពរបស់អសឈោនឹងគឺចេញពីអសជោបូកនឹងហឈោក្លាយមកជាជំហរដូច្នេះឧទាហរណ៍មានប៉ុណ្ណេះជាដើមគឺជាពន្លឺមួយសម្រាប់ដែលយើងចង់កម្លាយនាមអក្រិតឲ្យមកជាតួអសហដែលស្ថិតនៅក្នុងតម្រងរបៀបនេះចឹងជាការរំលឹកឡើងវិញថានៅក្នុងវិធីកម្លាយនាមអក្រិតដោយត្រូវសរសេរជាតួអសហនេះទី1ត្រូវប្រកាសថាមូលកិរិយាឬក៏គុណនាមនឹងប្រកបដោយអសធនិតទាំង10តួនេះដូច្នេះត្រូវតែប្រកាសថាវាប្រកបដោយតួផ្ចាញ់ជាអ្នកធនិតទាំង10តួនេះទី2គឺត្រូវតែស្ថិតនៅក្នុងផ្នត់ហើយនឹងតម្រងរបៀបនេះនិងទី3គឺយើងត្រូវតែស្គាល់ប្រភពនៃដើមកំណើតរបស់តួអសធនិតនីមួយនីមួយនោះឲ្យបានច្បាស់ឧទាហរណ៍ថាបើខទេវាចេញពីតួអសណាមកខ្លះបើតហទេវាចេញពីតួអសណាមកខ្លះបន្ទាប់មកយើងចាប់ផ្ដើមកំឡាយវាទៅរឿងកំឡាយគ្រាន់តែយកប្រភពដើមវារួចហើយបំពាក់ស្រៈអមពីលើជាការស្រាច់រីឯស្រៈហើយនឹងតួប្រកបនោះវារក្សាទុកដដែលអញ្ចឹងការសិក្សាទៅលើវិធីកំឡាយដោយប្រើតួអសហនេះមានប៉ុណ្ណេះសូមអរគុណ។